កម្មវិធីសម្បទាប្រចាំសប្តាហ៍សូមលើកយកប្រធានបទមួយដែលស្ដីអំពីការគ្រប់គ្រងគុណភាពអាហារមកជម្រាបជូនដោយកម្មវិធីយើងបានអញ្ជើញអាដាមមេងសាធិរាជាអគ្គនាយកអគ្គនាយកដ្ឋានឧស្សាហកម្មនៃក្រសួងឧស្សាហកម្មរាយនិងធម្មពលជម្រាបសួរអាដាមចាសសុខសប្បាយជាទេសុខសប្បាយចានាងខ្ញុំសូមជម្រាបថាអាដាមមេងសាធិរាធ្លាប់ជានិស្សិតនៅសាលាតិចណូផ្នែករាយនិងភូកុបសាស្ត្រ ហើយបន្ទាប់មកអាដាមបានទៅសិក្សាថ្នាក់អនុបណ្ឌិតផ្នែកគ្រប់គ្រងធនធានធម្មជាតិនៅប្រទេសបារាំងអាដាមមានប័ណ្ណពិសោធន៍ខាងផ្នែកផ្គត់ផ្គង់ទឹកស្អាតនិងអនាម័យរយៈពេល7ឆ្នាំចាស់នៅពេលនេះខ្ញុំសូមអញ្ជើញអាដាមនឹងទូទាស់និកជនតាមដានស្ដាប់និងទេសនាការបញ្ចេញមតិយោបល់របស់សាធារណជនតេតងទៅនឹងប្រធានបទរបស់យើងថ្ងៃនេះសូមអញ្ជើញបងកថាចំណីអ្វីមហូបអាហារអ្វីដែលវាធ្វើឲ្យប៉ះពាល់ដល់សុខភាពរបស់បងអូ
្នាំដូចជាតលើអីសៅម៉ៅអីហ្នឹងគេថាសិតតែប្រើថ្នាំទេមើលយ៉ាងម៉េចបានដឹងថាចំណីអាហារហ្នឹងមានជាតិគីមីឬក៏គ្មានជាតិគីមីមើលសម្គាល់ហ៎គាត់សម្គាល់អាហ្នឹងតើមានការឆ្លប់ឆ្លងកាត់សិនចាចាប់ចាប់ឆ្លងកាត់សិនហូបទៅបានវាអាចដឹងបើចំណៃអាហ្នឹងចំណីអាហារបើមិននិយាយពីបន្លែប្រឡុកវិញណាសពមុខទាំងអស់តាំងពីប្រហុកតាំងពីស្គរស្ងៃគឺសិតតែប្រើជាតិគីមីទាំងអស់ស្គរប៉ៅគេដាក់ជាតិគីមីទៅវាសហើយប្រហុកកំពុងឲ្យតកៅលវឹកលវឹកអញ្ចឹងយកថ្នាំរួយបលើងាប់តកៅអស់ចាដល់ពេលយើងហូបទៅមិនដាខូចសុខភាពតែលឺពាក្យថាជាតិគីមីឈ្មោះបរៈទេខ្ញុំអត់ដែលលឺទេសម្រាប់ពូគិតថាម្ហូបអាហារដែលនាំចូលពីប្រទេសក្រៅនិងម្ហូបអាហារដែលមាននៅក្នុងស្រុកយើងតាមួយណាមានគុណភាពល្អហើយអាចទុកចិត្តបានជាងដែលម្ហូបអាហារដែលនាំពីក្រៅមកមិនអាចទុកចិត្តបានទេអាហារមកពីខាងក្រៅខ្ញុំគិតថាវាអត់សូវវាមានគុណភាពប៉ុន្តែវាប្រើជាតិគីមីខ្លាំងដើម្បីឲ្យទុកបានយូរគេត្រូវប្រើអ្វីមួយយ៉ាងសម្រាប់ទុកឲ្យបានយូរតែបើម្ហូបនៅក្នុងស្រុកយើងខ្ញុំគិតថាវាសំខាន់ណាស់ព្រោះម្ហូបនៅក្នុងស្រុកយើងវាអត់សូវប្រើជាតិគីមីវាអត់ប្រើអីអញ្ចឹងខ្ញុំគិតថាម្ហូបនៅក្នុងស្រុកវាមានសារៈសំខាន់ជាងម្ហូបនៅក្រៅស្រុកនៅក្នុងការបញ្ចេញមតិរបស់ប្រជាពលរដ្ឋយើងចុងក្រោយអំបញ្ញមិញនេះហាក់ដូចជាបង្ហាញថាអាហារដែលនាំចូលពីប្រទេសក្រៅនឹងមិនមានសុវត្ថិភាពតែឯដាំមានការបកស្រាយយ៉ាងណាដែរចំពោះការយល់ឃើញរបស់ពួកគាត់នេះជាចំណាប់អារម្មណ៍មួយដែលត្រឹមត្រូវខ្ញុំក៏ទទួលស្គាល់ថាចឹងដែរពីព្រោះប្រទេសកម្ពុជាយើងត្រូវបានការសិក្សារបស់ជំនាញការអន្តរជាតិនឹងក៏បានបង្ហាញដែរថាជាប្រទេសដែលមានសក្តានុពលធំណាស់នៅក្នុងការធ្វើកសិកម្មដោយគ្មានជាតិគីមីចឹងជាសញ្ញាណមួយល្អសម្រាប់ផលិតផលកសិកម្មនិងកសិឧស្សាហកម្មរបស់យើងចា៎ជាបន្តទៀតសូមអញ្ជើញអេដាមនិងទូទាំងអ្នកជំនាញតាមដានទស្សនាបទយកការរបស់យើងដែលតកតងទៅនឹងការគ្រប់គ្រងគុណភាពអាហារចាស់សូមអញ្ជើញទស្សនាចំណីអាហារត្រូវបានប្រើប្រាស់សម្រាប់បង្កើតធម្មពលជួសជុលកោសិកាដែលបាត់បង់សម្រួលការលូតលាស់និងដំណើរប្រព្រឹត្តទៅនៃរាងកាយប៉ុន្តែការបរិភោគចំណីអាហារដែលគ្មានសុវត្ថិភាពក៏បាននាំឲ្យមានការប៉ះពាល់ធ្ងន់ធ្ងរដល់សុខភាពនិងអាចបណ្តាលឲ្យស្លាប់ទៀតផងជាក់ស្ដែងកាលពីពេលថ្មីៗកន្លងទៅនេះមានមនុស្សស្លាប់ដោយសារការបរិភោគស្រានិងអាហារផ្សេងទៀតដែលគ្មានសុវត្ថិភាពក្រៅពីនោះនៅមានការកើតឡើងនូវជំងឺផ្សេងផ្សេងជាច្រើនដែលអ្នកជំនាញអះអាងថាមួយផ្នែកបានបណ្ដាលមកពីចំណីអាហារគ្មានសុវត្ថិភាពសុវត្ថិភាពចំណីអាហារវាគឺជាវិទ្យាសាស្ត្រមួយដែលរៀបរាប់អំពីការផលិតចំណីអាហារដែលប្រកបដោយការយកចិត្តទុកដាក់ខ្ពស់នៅក្នុងខាងផ្នែកអនាម័យគុណភាពហើយនឹងធ្វើយ៉ាងណាកុំឲ្យមានភ្នាក់ងារចម្លងរោគទៅក្នុងផលិតផលចំណីអាហារប្រជាជនយើងក៏យើងឆាប់ឈឺច្រើនដែររៀងអាយុ40អីទឹកនោមផ្អែមសម្ពាធឈាមលើសជាតិស្ករលើសជាតិអីជំងឺខ្លះវាអាចតាក់ទងលើម្ហូបអាហារដែលយើងប្រើប្រាស់សារធាតុគីមីហ្នឹងវាមិនត្រូវតាមស្តង់ដារឬមួយក៏ប្រើប្រាស់ជាតិគីមីដែលហាមឃាត់នៅទូទាំងប្រទេសកម្ពុជាមានតាក់គ្រេះផលិតចំណីអាហារប្រមាណជា 30,000 មូលដ្ឋាននៅឆ្នាំ2009ក្រសួងឧស្សាហកម្មរាយនិងធនពលបានរៀបចំធ្វើការលើកកម្ពស់សុវត្ថិភាពចំណីអាហារដោយអញ្ជើញម្ចាស់សិប្បករមកធ្វើការបណ្ដុះបណ្ដាលដោយមានជំនួយឧបត្ថម្ភពីដៃគូអភិវឌ្ឍន៍មួយចំនួនដូចជាអង្គការ GTZ និងធនាគារអភិវឌ្ឍន៍អាស៊ីជាដើមនៅជំហានដំបូងក្រសួងបានធ្វើការលើកកម្ពស់សុវត្ថិភាពចំណីអាហារទៅលើផលិតផលសំខាន់3មុខគឺទឹកពីសាដបទឹកកកនិងទឹកស៊ីអ៊ីវដោយមានការជួយឧបត្ថម្ភទាំងថវិកានិងបច្ចេកទេសពីអង្គការ GTZ ក្រសួងបានជ្រើសរើសយកសហគ្រាសចំនួន5មូលដ្ឋាន
ដើម្បីធ្វើជាគំរូដល់សហគ្រាសផ្សេងទៀតរៀនសូត្រតាមដោយសារម្ហូបអាហារនោះវាច្រើនពេកបើយើងធ្វើទាំងអស់តែម្ដងយើងមិនអាចធ្វើទាន់ទេបាទព្រោះទឹកគឺវាសំខាន់ព្រោះប្រជាជនយើងអស់គ្នាហូបទឹកហើយចំពោះភ្ញៀវទេសចរដែលចូលមកក្នុងស្រុកយើងក៏គាត់ពិសារទឹកដែរអញ្ចឹងយើងគិតថាទឹកនឹងជាអតិភិបចម្បងតែយើងយកមកដោះស្រាយមុនគេហើយចំពោះតកក៏ដូចគ្នាដែរបច្ចុប្បន្ននេះយើងមានសហប្រតិបត្តិការជាមួយផ្ទាល់តែម្ដងជាមួយ5មូលដ្ឋានដែលពាក់ព័ន្ធទៅនឹងការផលិតម្ហូបអាហារគឺផ្នែកខាងទឹកកក2ខាងទឹកស្អាត2ក៏ដូចហើយនឹងខាងទឹកស្អាត1ហើយប៉ុន្តែជាប្រយោលយើងបានបណ្ដោះបណ្ដាលគ្រូជាច្រើនដែលជាក្រុមការងាររបស់ក្រសួងចោះបំផុសហើយនឹងជួយកែលម្អនៅដូចជានៅក្នុងក្រុងក៏ដូចជានៅតាមជនបទដែរឲ្យគាត់កែលម្អចង្វាក់ផលិតផលរបស់គាត់ដើម្បីឲ្យបានទទួលគុណភាពខ្ពស់នៅក្នុងចំណោមផលិតផលទាំង3មុខនេះគេឃើញសិប្បកម្មទឹកកកមានចំនួន321មូលដ្ឋានទឹកពីសាដបចំនួន212មូលដ្ឋាននិងទឹកស៊ីអ៊ីវចំនួន55មូលដ្ឋានតាមរបាយការណ៍មួយរបស់ក្រសួងឧស្សាហកម្មបានបង្ហាញថាសហគ្រាសផលិតទឹកពីសាដបចំនួន 85% មានស្តង់ដារសុវត្ថិភាពចំណែកឯទឹកកកវិញមានតែ 3% ប៉ុណ្ណោះដែលផលិតមានស្តង់ដារគុណភាពក្រៅពីនោះភាគច្រើនបាននឹងកំពុងប្រើប្រាស់វត្ថុធាតុដើមជាទឹកទន្លេស្ទឹងបឹងបួរដែលមានវិធីសម្លាប់មេរោគតិចតួចបំផុតទឹកកកយើងភាគច្រើនគឺយកទឹកពីទន្លេបឹងឬក៏ទឹកប្រភពអីផ្សេងៗហ្នឹងគោដោយសាជូហើយយកមកដាក់កំប៉ុងហើយឲ្យគេផឹកអញ្ចឹងយើងដូរបច្ចេកវិទ្យាហ្នឹងគោសាជូបានថ្លាហើយយើងច្រោះខ្សាច់ច្រោះហ្វីលខ្សាច់ហើយយើងដកមេរោគបាន90ទៅ99%ទៀតនៅសល់ប្រហែល1%យើងយកវាទៅឲ្យឆ្លងកាត់ UV ទៀតដើម្បីសម្លាប់មេរោគបន្តទៀតដូច្នេះទឹកដែលចេញពីប្រព័ន្ធចម្រោះបែបហ្នឹងវាមានមេរោគសូន្យក្រៅពីហ្នឹងយើងត្រូវពង្រឹងអនាម័យកុំឲ្យគេដើរជាន់ពីលើតកហើយកុំឲ្យស្លៀកពាក់សមរម្យកុំឲ្យយើងបន្ថែមមេរោគព្រោះកម្មករខ្លះខ្វះការអប់រំឯចូលប្រគុនចេញពីប្រគុនឡើងទៅកន្លែងតកធ្វើឲ្យយើងចូលប្រគុនយើងមានមេរោគច្រើននាំមេរោគយកមកថែមនៅក្នុងតកឲ្យគេផឹកនៅក្នុងដំណាក់កាលលើកកម្ពស់គុណភាពសុវត្ថិភាពចំណីអាហារនេះម្ចាស់សិប្បករភ្នាក់ច្រើនបានបង្ហាញអំពីការលំបាករបស់ខ្លួនដូចជាការចំណាយដើមទុនច្រើនក្នុងការដោះដូរឧបករណ៍ផលិតប្រើប្រាស់ពេលវេលាច្រើនក្នុងការកែប្រែនាំឲ្យមានការប៉ះពាល់ដល់សង្វាក់ផលិតកម្មនិងវត្ថុធាតុដើមមានតម្លៃខ្ពស់ក្នុងនោះមានដូចជាអគិសនីនិងទឹកស្អាតរបស់រដ្ឋជាដើមហើយយើងប្រើភ្លើងអគិសនីសុទ្ធសាធភ្លើងរដ្ឋនេះគឺលក់តាមតម្លៃដែលទីផ្សារមិនមែនតម្លៃកំណត់ឲ្យយើងទេណាតែពេលដែលប្រេងឡើងគេឡើងតាមនឹងប្រេងចុះបានគេចុះប៉ុន្តែការចុះនោះវាអត់ស្មើនឹងខាងការដូចថាវាអត់តុល្យភាពគ្នាទេហើយចំពោះសិប្បកម្មផ្សេងទៀតគេប្រើអស់ពាក់កណ្ដាលយើងគិតថាអស់15ទៅ 20% ដូច្នេះគេចំណេញលើយើង 50% មុនបាត់ទៅហើយហើយខ្ញុំគិតថាបើសិនជារត់ឲ្យបានប្រើគិសនីប្រើទឹកទាំងអស់គ្នារត់នឹងមានចំណូលកាន់តែច្រើនមានសកម្មរបស់ខ្ញុំគាត់ជាតិជាគំរូស្រាប់ហើយវាពិបាកកន្លែងថាយើងត្រូវកែសម្រួលយើងត្រូវផលិតហើយយើងត្រូវលក់ហើយនេះវាមានការលំបាកកន្លែងហ្នឹងជាពិសេសគឺទាមទាររយៈពេលនៃការសាងសង់បន្ថែមទោះជាដឹងថាមានការលំបាកច្រើនក្នុងការកែលម្អគុណភាពចំណីអាហារយ៉ាងណាក៏ដោយសិប្បករភាគច្រើនមានការពេញចិត្តជាមួយនឹងការកែលម្អនេះដោយពួកគាត់សង្ឃឹមថាផលិតផលរបស់ខ្លួននឹងទទួលបានស្តង់ដារបញ្ជាក់ពីគុណភាពដែលជាសារដ៏សំខាន់មួយបញ្ជាក់ដល់អ្នកប្រើប្រាស់និងជាការត្រៀមខ្លួនសម្រាប់ចូលទៅក្នុងទីផ្សារអាស៊ាននៅពេលខាងមុខកាលណាមានអនាម័យល្អមានគុណភាពល្អហើយស្តង់ដារត្រឹមត្រូវតាមក្រសួងដែលបានដាក់ជូនយូរយូរទៅទូទាំងប្រទេសគឺគាត់មានផលិតផលមួយដែលមានគុណភាពតម្ដងបរទេសអាចចែកបច្ចេកទីផ្សារបរទេសបានហើយអាចបងប្អូនពលរដ្ឋខ្មែរខ្លួនឯងយើងណាក៏ឲ្យតម្លៃគុណភាពរបស់យើងដែរនេះរបស់ខ្មែរឥឡូវល្អណាអញ្ចឹងធ្វើឲ្យយើងមានកេរ្តិ៍ឈ្មោះទៅទូទាំងពិភពលោកដែរពេលទទួលបានវិញ្ញាបនបត្រស្តង់ដាររបស់យើងនេះគឺពិតជាមានការប្រែប្រួលព្រោះធ្វើឲ្យយើងខ្លួនឯងក៏មានទំនុកចិត្តទៅលើផលិតផលកាន់តែខ្លាំងហើយនឹងធ្វើអតិថិជនគាត់យល់ជ្រាបច្បាស់ពីនិមិត្តសញ្ញាទឹកបរិសុទ្ធរបស់យើងផងដែរថាពិតជាមានស្តង់ដារពិតប្រកបត្រឹមត្រូវប្រកបមែនក្នុងនោះដែរអ្នកជំនាញក៏បានត្អូញត្អែរដែរថាការខិតខំប្រឹងប្រែងនៅក្នុងការលើកកម្ពស់សុវត្ថិភាពចំណីអាហារនេះបានជួបប្រទះនឹងឧបសគ្គមួយចំនួនដោយមានម្ចាស់សិប្បករខ្លះនៅតែមិនអើពើនឹងអនុវត្តតាម
ដោយគេយល់ថានាំឲ្យមានការបាត់បង់ផលប្រយោជន៍របស់គេនិងមិនសូវគិតគូរដល់សុខភាពអ្នកប្រើប្រាស់ប៉ុន្មានទេជាវិធានការឆ្លើយតបក្រសួងឧស្សាហកម្មរាយនិងធម្មពលបានបញ្ឈប់អញ្ញាបានរកស៊ីរបស់សហគ្រាសផលិតចំណីអាហារចំនួន3មូលដ្ឋាននិងមានសហគ្រាសជាច្រើនទៀតដែលក្រសួងមិនបានបន្តអញ្ញាបានឲ្យដោយសារភាពរឹងរូសមិនព្រមកែលម្អរបស់សហគ្រាសទាំងនោះអាយដាំនៅក្នុងបទយកការអំបញ្ញមិញនេះបានលើកឡើងថានៅក្នុងចំណោមសិប្បកម្មផលិតទឹកសុទ្ធជាង200ហ្នឹងគឺស្តង់ដារសមត្ថភាពមិនបាន 100% ទេហើយចំណែកឯតកកកាន់តែតិចទៅទៀតគឺបានតែ 3% ទេដូច្នេះចំពោះសិប្បកម្មទាំងឡាយដែលមិនទាន់មានស្តង់ដារសមត្ថភាពហ្នឹងតើមានចំណាត់ការយ៉ាងដូចម្តេចដែរទៅចា៎រោងចក្រសិប្បកម្មទាំងអស់នឹងអាចដំណើរការផលិតបានទាល់តែគាត់មានសមត្ថភាពនៅក្នុងការទទួលខុសត្រូវលើសមត្ថភាពផលិតផលហ្នឹងហើយដើម្បីបញ្ជាក់ថាគាត់មានសមត្ថភាពអាចទទួលខុសត្រូវលើគុណភាពសមត្ថភាពផលិតផលហ្នឹងបានលុះត្រាតែគាត់អនុលោមបានតាមស្តង់ដារហ្នឹងឯងចា៎អញ្ចឹងបើសិនជាគាត់មិនអាចអនុលោមបានតាមស្តង់ដារទេគាត់មិនអាចដំណើរការទៅមុខទៀតបានទេប៉ុន្តែក្នុងនាមជាស្ថាប័នរដ្ឋដែលស្មាយើងរែកពីរសងខាងម្ខាងយើងរែកខាងប្រជាជនម្ខាងទៀតយើងរែកខាងឧស្សាហកម្មពួកយើងត្រូវទ្រទ្រង់ឧស្សាហកម្មដែរនោះយើងត្រូវមានចំណែកក្នុងការជួយផ្នែកឧស្សាហកម្មនឹងឲ្យដើរដែរចាដោយមិនរងចាំឲ្យគាត់ស្លាប់ដោយខ្លួនឯងចឹងទៅក្រសួងកាត់ខំក្នុងការបណ្ដុះបណ្ដាលដល់ម្ចាស់រោងចក្រទាំងអស់ហ្នឹងហើយសហការចាប់ដៃគ្នាយ៉ាងជិតស្និទ្ធជាមួយម្ចាស់រោងចក្រហ្នឹងឲ្យគាត់កែលម្អហើយឥឡូវយើងឃើញមានការកែលម្អជាបណ្ដាៗអ្នកណាធ្វើឲ្យមុនអ្នកណានៅជំហានបន្តទៀតតាមក្រោយអញ្ចឹងអ្នកដែលមិនបានកែលម្អតើគាត់មានផលវិបាកអ្វីគាត់ផ្សេងទេដែរអេដាមមានបញ្ហាធំធំ2ដែលគាត់ប្រឈមបញ្ហាទី1គឺការចេះដឹងសិប្បកម្មយើងមួយចំនួនធំគឺគាត់អនុវត្តដោយសារតែបានរៀនសូត្រចំណេះដឹងពីឪពុកម្ដាយផ្ដល់មកចា៎ចឹងទៅគាត់អនុវត្តតាមការចេះដឹងធម្មតាបាត់ចឹងទៅពេលដែលយើងបង្ហាត់គាត់បង្ហាញគាត់ពីបច្ចេកទេសថ្មីគាត់ចាប់អត់បានគាត់យល់មិនដល់ចឹងទៅគាត់មិនដឹងថាធ្វើម៉េចចានឹងបញ្ហាទី1បញ្ហាទី2រឿងបញ្ហាទុនចាបញ្ហាទុនគាត់ខ្វះទុនមិនដឹងថាទៅចាប់ដើមពីណាអីពីណាអីលំបាកចឹងចាហើយនៅក្នុងបទយកាអំបញ្ញមិញក៏បានលើកឡើងដែរអំពីផលិតផលទឹកស៊ីអ៊ីវចាហេតុអីបានជាយើងផ្ដោតទៅលើផលិតផលទឹកស៊ីអ៊ីវជាអាទិភាពទឹកស៊ីអ៊ីវនេះជាវិស័យដែលមានអត្ថប្រយោជន៍ខ្ពស់ដែរដោយសារតែប្រជាជនយើងសឹងតែគ្រប់រូបហើយខ្ញុំបាទគិតថាប្រហែលជា 90% បាទណានាក៏ប្រើទឹកស៊ីអ៊ីវណានាក៏អីដែរហើយអាចទឹកស៊ីអ៊ីវនេះអាចមានកត្តាហានិភ័យ2ដែលធំប្រជាជនយើងភាគច្រើនគាត់គិតតែពីបញ្ហាគីមីទេប៉ុន្តែក្រៅពីបញ្ហាគីមីនៅមានកត្តាជីវសាស្ត្រមួយទៀតចា៎ដែលជាកត្តាឲ្យមានហានិភ័យដល់សុខភាពដែរអញ្ចឹងហើយបានជាយើងយកចិត្តទុកដាក់ចាប់ដើមពីផលិតផល3មុខហ្នឹងក៏ទឹកពិសាដបហើយនឹងទឹកស៊ីអ៊ីវនេះមុនចា៎ហើយជំហានបន្ទាប់នេះយើងចាប់ដើមទៅលើផលិតផលគុយទាវផលិតផលប្រហិតផលម្ហូបអាហារផ្សេងទៀតមួយចំនួនទៀតចា៎ហើយតកតឹងទៅនឹងសិប្បកម្មផលិតទឹកស៊ីអ៊ីវនេះកន្លងមកនេះក៏មានសិប្បករយើងមួយចំនួនបានត្អូញត្អែថានៅពេលដែលគាត់ផលិតទឹកស៊ីអ៊ីវឲ្យមានស្តង់ដារសុវត្ថិភាពហើយនោះដូច្នេះធ្វើឲ្យតម្លៃទីផ្សាររបស់គាត់មិនអាចប្រកួតប្រជែងទៅនឹងតម្លៃទីផ្សារទឹកស៊ីអ៊ីវដែលនាំចូលពីបរទេសបានតើបញ្ហានេះយើងអាចមានដំណោះស្រាយដែរឬទេអាចដល់ទី1ខ្ញុំគិតថាការគិតឃើញរបស់គាត់ហ្នឹងត្រូវមួយចំនួនហើយមិនត្រូវមួយចំនួនដែរទឹកស៊ីអ៊ីវការកែលម្អគុណភាពទឹកស៊ីអ៊ីវនេះពិតមែនតែត្រូវការពេលវេលាពិតមែនតែត្រូវការចំណាយទុនវិនិយោគបន្ថែមក៏ប៉ុន្តែតាមការសិក្សារបស់យើងពុំបានបង្កើតតម្លៃផលិតបន្ថែមទៅលើឯកតានៃការផលិតទេឧទាហរណ៍ថាប្រសិនបើគាត់កែលម្អគុណភាពទឹកស៊ីអ៊ីវនឹងឲ្យបានល្អគាត់លក់ផលិតផលកាន់តែដាច់ជាងមុនព្រោះអ្នកប្រជាជនយើងចង់បានផលិតផលដែលមានគុណភាពមានសុវត្ថិភាពនឹងដែរចឹងទៅគាត់ពង្រីកបរិមាណផលិតកម្មរបស់គាត់នឹងបានច្រើនជាងមុនចឹងឯកតាថ្លៃក្នុងមួយដបអីហ្នឹងនៅដដែលទេមិនប្រាប់ព្រោះហើយយើងបានអនុវត្តសាក់លបងជាមួយនឹងសិប្បកម្មគំរូដែលយើងបានជឿរើសឃើញថាពិតជានៅដដែលមែនព្រោះបច្ចេកទេសហ្នឹងអត់ថ្លៃថ្លៃមែនទេទី2ការប្រកួតប្រជែងជាមួយនឹងផលិតផលទឹកស៊ីអ៊ីវដែលនាំចូលជាការប្រឈមមួយដែលក្នុងបរិបទនៃពាណិជ្ជកម្មសេរីយើងមិនអាចនឹងទៅគ្រប់គ្រងតម្លៃបានទេហើយជាពិសេសក្នុងបរិបទដែលយើងបើកចំហយើងកាត់បន្ថយនៅពន្ធនាំចូលអីទាំងអស់ក្នុងការធ្វើពាណិជ្ជកម្មសេរីនេះ
នឹងជាសម្ពាធនៃការប្រកួតប្រជែងមួយធំសម្រាប់ទឹកស៊ីអ៊ូវយើងហើយចា៎ហើយដើម្បីដោះស្រាយបញ្ហាសម្ពាធនេះយើងមានតែជំរើស2ទេដែលត្រូវធ្វើជំរើសទី1គឺការកែលម្អបរិស្ថានធុរកិច្ចការកែលម្អសេវាកម្មគ្រប់គ្រងដល់សិប្បកម្មយើងធ្វើយ៉ាងណាដើម្បីកាត់បន្ថយតម្លៃថ្លៃដើមនៃការផលិតនឹងឲ្យបានចេតបរមាឧទាហរណ៍រមជួបាយដើម្បីកាត់បន្ថយថ្លៃភ្លើងរមជួបាយដើម្បីឲ្យការចាយវាយក្នុងបែបបត់រដ្ឋបាលការធ្វើប្រតិកម្មចោះធ្វើអតិការកិច្ចឲ្យទ្រព្យពិនិត្យគាត់នឹងចំណាយខ្ពស់អីចឹងកាត់បន្ថយអស់នឹងឲ្យបានទាបបំផុតទៅដើម្បីឲ្យគាត់មានចំណាយក្រៅផ្លូវការនឹងទាបមែនទែនចា៎ហើយមួយផ្នែកមួយទៀតគឺការទ្រព្យពិនិត្យទៅលើទឹកស៊ីអ៊ូដែលនាំចូលគុណភាពទឹកស៊ីអ៊ូដែលនាំចូលពីព្រោះយើងមិនអាចទ្រព្យពិនិត្យតែផលិតផលក្នុងស្រុកយើងហើយបើកទលាយឲ្យផលិតផលក្រៅស្រុកចូលដោយមិនមានការទ្រព្យពិនិត្យទេជាបន្តទៀតសូមអញ្ជើញអាដាមនិងទូតទេសនិកជនតាមដានទស្សនកិច្ចការរបស់យើងជាបន្តទៀតសូមអញ្ជើញដើម្បីជំរុញឲ្យសហគ្រាសផលិតចំណីអាហារធ្វើការកែប្រែផលិតផលរបស់ខ្លួនឈានទៅរកការទទួលបានស្តង់ដារសុវត្ថិភាពក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលរួមជាមួយនឹងអង្គការ GTZ ក្រៅពីការបណ្ដុះបណ្ដាលដល់សិប្បករហើយក៏នៅមានរៀបចំជាដំណើរទស្សនកិច្ចរបស់សិប្បករទៅពិនិត្យសហគ្រាសគំរូដើម្បីទទួលបានបទពិសោធន៍សម្រាប់ធ្វើការកែប្រែសហគ្រាសរបស់ខ្លួនទៀតផងឆ្លងតាមដំណើរទស្សនកិច្ចនេះសិប្បករមួយចំនួនបានលើកឡើងអំពីការលំបាកដែលសិប្បកម្មខ្នាតតូចរបស់គាត់ត្រូវប្រឈមក្នុងការកែប្រែក្នុងនោះមានដូចជាបញ្ហាថវិកាបច្ចេកទេសនិងបញ្ហាទីផ្សារលក់ផលិតផលជាដើមមុននឹងយើងកែប្រែគឺយើងមានការប្រឈមច្រើនប្រឈមទី1គឺយើងធម្មតាយើងកែប្រែចែកជាថ្មីគឺយើងប្រើឧបករណ៍នឹងថ្មីច្រើនយើងកែលម្អតាំងពីទីតាំងតាំងពីសាយផលិតកម្មតាំងពីរូបមន្តផ្សេងផ្សេងដែលយើងទៅរៀបចំកែឡើងតាមបច្ចេកវិទ្យាថ្មីបំពេញបន្ថែមនេះយើងអាចចំណាយដើមទុនធំដែរការលំបាកមានច្រើនណាស់លោកព្រោះអីថាខ្ញុំតំតធ្វើថ្មីអញ្ចឹងទៅបទពិសោធន៍របស់ខ្ញុំនៅតិចមិនទាន់មានច្រើនដូចពួកគាត់ពួកគាត់នៅយូរឆ្នាំហើយអញ្ចឹងយ៉ាងណាខ្ញុំត្រូវតែប្រឹងធ្វើឲ្យបានច្រើនហើយការសំខាន់មិនអត់មានអ្នកណាជួយជាការឆ្លើយតបជំវិញការងារការប្រែគុណភាពចំណីអាហារមន្ត្រីជំនាញបានលើកឡើងថារាល់សិប្បករទាំងឡាយណាដែលមានបំណងនឹងឆន្ទៈចង់ធ្វើការកែប្រែគឺក្រសួងមានផ្ដល់ជូននូវវិធីសាស្ត្របច្ចេកទេសរួមទាំងការផ្ដល់នូវស្លាកសញ្ញាសម្គាល់បញ្ជាក់ពីគុណភាពទៀតផងបើពីនេះឃើញថាបានអនុវត្តត្រឹមត្រូវតាមក្បួនខ្នាតហើយនោះអាចស្នើសុំបច្ចេកទេសពីក្រសួងឧស្សាហកម្មក្រសួងឧស្សាហកម្មផ្ដល់ជំនួយបច្ចេកទេសទៅជួយសិប្បកម្មហ្នឹងឲ្យផលិតទៅតាមស្តង់ដារអញ្ចឹងបច្ចេកទេសយើងមានឡាបូយើងមានរួចហើយយើងរៀនចេះបើរៀននៅនឹងអត់ចេះយើងអាចអញ្ជើញមករៀននៅមជ្ឈមជ្ឈមណ្ឌលភ្នាក់បច្ចេកវិទ្យាថែមទៀតដូច្នេះយើងមានលទ្ធភាពដើម្បីកែប្រែឲ្យល្អហើយអង្គការ GTZ បើសិនជាក្នុងការបន្តគម្រោងរហូតទៅដល់បញ្ចប់ក៏មានការចាប់អារម្មណ៍ចូលសហប្រតិបត្តិការជាមួយក្រសួងតទៅមុខទៀតដែរដើម្បីជំរុញវិស័យដ៏មានសារៈសំខាន់នេះឲ្យវាមានភាពកាន់តែទូលំទូលាយទៅអនាគតបន្ទាប់ពីការកែប្រែលើសុវត្ថិភាពគុណភាពផលិតផលទឹកពិសាដបទឹកកកនិងទឹកស៊ីអ៊ីវនៅថ្ងៃអនាគតដ៏ខ្លីខាងមុខនេះនឹងតម្រូវឲ្យមានការកែប្រែលើកម្ពស់គុណភាពផលិតផលប្រហិតសាច់គុយទាវមីនិងពពុះសណ្ដែកជាបន្តបន្ទាប់ទៀតអ្នកជំនាញបានលើកឡើងថាមានមនុស្សជាច្រើនបានបរិភោគគុយទាវឬមីនិងប្រហិតនៅតាមហាងនានាដែលជាអាហារសម្រន់ពេលព្រឹកដោយមិនដឹងថាផលិតផលទាំងនោះមានដាក់សារធាតុគីមីដែរឬទេព្រោះថាផលិតផលមួយចំនួនអ្នកផលិតខ្លះបានប្រើសារធាតុគីមីម្យ៉ាងឈ្មោះថាបូរ៉ាក់ឬទឹកអន្សាដើម្បីធ្វើឲ្យប្រហិតសរសៃគុយទាវឬមីស្វិតល្អហើយដែលសារធាតុទាំងនោះបានបណ្ដាលឲ្យកើតជាជំងឺផ្សេងផ្សេងបូរ៉ាក់នេះគឺវាអាចឲ្យមានបញ្ហាទៅលើក្រពះបាទទៅលើប្រដាប់រំលាយអាហារហើយវាមានបញ្ហាទៅលើតម្រងនោមរួចប្រសិនបើមនុស្សចាស់យើងបរិភោគវាចូលក្នុងកម្រិត15ក្រាមទៅក្នុងខ្លួនយើងវាអាចបណ្ដាលឲ្យអូឈាមហើយនឹងស្លាប់បាទហើយចំពោះកូនក្មេងក្នុងកម្រិតប្រហែលជា5ក្រាមបាទអាចនឹងមានបញ្ហាដូចដូចចាស់ហើយក្នុងនោះអ្នកជំនាញក៏បានឲ្យដឹងដែរថាសារធាតុបូរ៉ាក់គេប្រើសម្រាប់តែធ្វើជាវត្ថុធាតុដើមនៅក្នុងការផលិតឱសថព្យាបាលថ្នាំសម្រាប់ស្មៅនិងការផលិតកែវជាដើមនៅក្នុងប្រទេសមួយចំនួនការផលិតប្រហិតសាច់គេលែងប្រើប្រាស់សារធាតុនេះជាយូរយារណាស់មកហើយដោយរកសារធាតុផ្សេងមកជំនួសវិញចំណែកនៅកម្ពុជា
សារធាតុនេះគេនៅប្រើប្រាស់នៅឡើយទេស្ថាប័នពាក់ព័ន្ធកំពុងស្រាវជ្រាវរកសារធាតុថ្មីមកជំនួសសារធាតុបរិវិញក្នុងរយៈពេលដ៏ខ្លីខាងមុខនេះនឹងប៉ះពាល់ដល់សុខភាពហើយគឺវាមិនមែនប្រើជាមួយនឹងម្ហូបអាហារទេហើយអញ្ចឹងគឺគេឈប់ប្រើប្រហែលជា20ទៅ30ឆ្នាំហើយតែស្រុកយើងនេះគឺនៅតែប្រើនៅឡើយទេអញ្ចឹងប្រហិតរបស់ខ្ញុំនេះដើម្បីធ្វើស្រួយហើយឆ្ងាញ់ដោយមិនប៉ះពាល់សារធាតុគីមីអីផ្សេងផ្សេងហ្នឹងគឺទី1គឺយើងយកសាច់ថ្មីស្រស់ហ្មងអញ្ចឹងយើងយកមកយើងធ្វើយ៉ាងម៉េចគឺឲ្យបានសាច់នឹងថ្មីហើយ class C ត្រជាក់ចាតែមិនរឹងទេណាគឺស្រួយក្រសួងឧស្សាហកម្មចាប់ដើមបង្ហាត់បង្រៀនអំពីភាពគ្រោះថ្នាក់របស់ជាតិបរៈហើយកំពុងតែស្រាវជ្រាវរាល់ថាតាយើងត្រូវថែមសារធាតុអីវិញដែលវាមានតម្លៃសមស្របឲ្យកាទៀវកុំឲ្យផុយពេកឲ្យស្វិតចង់ដូចមុនហើយអត់ប៉ះពាល់ដល់សុខភាពអញ្ចឹងយើងត្រូវធ្វើលើកាទៀវប្រហិតមីពពុះស្តែកយើងហៅហុកគីមែនតែនទៅវាប៉ះពាល់រហូតដល់លោតដល់អីទៀតគេអាចលួចថែមដើម្បីឲ្យសាយវាស្វិតពាក់ព័ន្ធជាមួយការងារកែប្រែគុណភាពសុខភាពចំណីអាហារសិប្បករមួយចំនួនបានត្អូញត្អែរអំពីការលំបាកនៃការធ្វើពិសោធន៍ផលិតផលរបស់ខ្លួនព្រោះសហគ្រាសភាគច្រើនគ្មានមន្ទីរពិសោធន៍ផ្ទាល់ខ្លួនទេការលំបាកម្យ៉ាងទៀតនោះគឺផលិតផលចំណីអាហារនាំចូលពីប្រទេសក្រៅក្នុងនោះមានដូចជាប្រហិតនិងទឹកស្អីវជាដើមមិនដឹងថាជាមានការត្រួតពិនិត្យគុណភាពដូចម្ដេចដែរព្រោះថាផលិតផលខ្លះมันអាចទុកយូរបានទេបញ្ហាប្រឈមមុខជាធំបំផុតហ្នឹងដោយសារសហសិប្បកម្មសឹងតែទាំងអស់នៅក្នុងស្រុកខ្មែរអត់មានឡាបូណាមួយប្រចាំសិប្បកម្មទេតាក់ទងនឹងឡាបូគឺត្រូវទៅស្រុកក្រៅទៅបរទេសឬក៏ទៅក្នុងកន្លែងណាមួយដែលយើងពិបាកនឹងតាក់ទងនឹងឲ្យក្រសួងណាជួយអីអញ្ចឹងហ៎បងអញ្ចឹងវាដើម្បីអាប់ដេតក្រុមហ៊ុនយើងខ្ញុំពិបាកក្នុងការឡាបូម្ដងអស់រហូតជាតិពុលរហូតចេះរហូតចុះហ្នឹងខ្ញុំពិបាកធ្វើការបញ្ជូនទៅវៀតណាមបញ្ជូនទៅសិង្ហបុរីដើម្បីធ្វើតេស្តមើលអាជាតិគីមីយ៉ាងសារធាតុគីមីហ្នឹងប្រហែលសូមឲ្យតំណែងឲ្យនាំចូលតែប្រហែលហ្នឹងមិនឲ្យរួចតែថាមិនរណិតមិនប៉ិនិតទេឲ្យគាត់ចូលមកពិនិត្យនៅមន្ទីរវិសោធន៍របស់យើងហើយឲ្យក្រុមហ៊ុនហ្នឹងចេញទុនមកបង់ថ្លៃពិនិត្យហ្នឹងទៅយើងមិនបាច់ចំណាយថវិកាជាតិខ្លួនយើងទេយើងមិនអាចទុកចិត្តថាតំណែងដែលនាំចូលនោះមិនមានប៉ះពាល់តំណែងដែលនាំចូលនោះមិនលើសថ្ងៃខែឬមួយតំណែងខូចគុណភាពដែលនាំចូលមកយើងនោះគឺយើងមិនអាចទុកចិត្តគេបានទេជាមួយគ្នានេះក៏មានការអំពាវនាវពីស្ថាប័នពាក់ព័ន្ធនិងអ្នកផលិតដល់អ្នកប្រើប្រាស់ឲ្យចេះជ្រើសរើសចំណីអាហារទាំងឡាយណាដែលមានសុវត្ថិភាពសម្រាប់សុខភាពតាមរយៈស្លាកសញ្ញាដែលក្រសួងបានចេញឲ្យបើទោះជាមានតម្លៃលើសខ្វះគ្នាបន្តិចបន្តួចក៏ដោយជាងនេះទៅទៀតក្រសួងឧស្សាហកម្មរ៉ែនិងធម្មពលក៏មានលេខាធិការដ្ឋានមួយនៃអគ្គនាយកដ្ឋានឧស្សាហកម្មសម្រាប់ឲ្យអតិថិជនធ្វើការប្រឹងផ្ដាល់ពីភាពមិនប្រក្រតីនៃផលិតផលរបស់សហគ្រាសណាមួយដែលបង្កឲ្យមានបញ្ហាដល់សុខភាពអ្នកប្រើប្រាស់ក៏ដូចជាការស្នើសុំនៅជំនួយបច្ចេកទេសផ្សេងៗពីសហគ្រាសផងដែរតាមរយៈទូរស័ព្ទលេខ023 222 504អាយតាមនៅក្នុងបទយកាអបាញ់មិញនេះតកតងទៅនឹងជាតិបូរៈយើងឃើញថាប្រទេសគេហ្នឹងគេលែងប្រើថៃជា20 30ឆ្នាំហើយក៏ប៉ុន្តែប្រទេសយើងនៅប្រើនៅឡើយទោះបីជាយើងដឹងថាជាតិបូរៈនេះប៉ះពាល់សុខភាពក៏ដោយតែហេតុអ្វីទៅបញ្ហាដែលធំជាងគេគឺបញ្ហារឿងបច្ចេកវិទ្យានៃការផលិតនឹងឯងប្រជាជនខ្មែរយើងពេលដែលគាត់ពិសាកាទៀវគាត់ត្រូវការកាទៀវដែលស្វិតអត់តែស្វិតគឺគាត់ឆ្ងាញ់ហើយហើយអ្នកដែលផលិតរបស់យើងនឹងគាត់ប្រើជាតិបរិៈនេះដើម្បីបង្កើនភាពស្វិតរបស់សរសៃគុយទាវនេះឯងចា៎ហើយគាត់ពំដឹងគាត់ចេះពីដូនតាគាត់មកធ្វើតែអញ្ចឹងឡប់តែអញ្ចឹងទៅអញ្ចឹងជាការអនុវត្តតាមទម្លាប់បុរាណមួយដែលយើងត្រូវធ្វើការកែប្រែដោយសារតែវិទ្យាសាស្ត្របានរកឃើញថាជាតិបរិៈនេះមានការប៉ះពាល់ដល់សុខភាពចា៎បញ្ហាមួយទៀតដែលយើងពិនិត្យឃើញដែរពិតមែនតើយើងទាំងអស់គ្នានឹងដឹងអញ្ចឹងដឹងថាជាតិបរៈមានប៉ះពាល់សុខភាពហ្នឹងប៉ុន្តែហើយគាត់ដឹងថាគុយទាវមានប្រើជាតិបរៈហ្នឹងដែរប៉ុន្តែអត់មានណាជប់គុយទាវទេនៅតែហូបដូចដែលយើងដឹងបរិយជក់យើងពិសាបរិយទៅមានខូចសុខភាពអញ្ចឹងប៉ុន្តែនៅតែមានអ្នកក៏ពិសាបរិយនេះមកពីអ្នកប្រើប្រាស់ដែរអ្នកប្រើប្រាស់ហ្នឹងនៅពុំទាន់យល់ដឹងពីកម្រិតគ្រោះថ្នាក់ហ្នឹងដល់កម្រិតណាបានជឿជាក់ដើម្បីគាត់ខ្លាចរអាពីហ្នឹងនៅពេលដែលអ្នកប្រើប្រាស់ទាំងអស់ឈប់និយមគុយទាវស្វាត់នោះអ្នកផលិតហ្នឹងក៏គាត់ងាកដែរបាទប៉ុន្តែនៃការនិយាយបែបនេះមិនមែនថាយើងកិច្ចចេញពីការទទួលខុសត្រូវក្នុងការធានាលើគុណភាពសុខភាពនោះទេ
nẹt phải lật nâng trâu tại miền cao tôi có trâu hơi có xuống xa cam đây chỉ tháp ban là tôi có trâu lượng vì sao xa cam diệt xét nông cao lật luôn chạ lật cái tiêu và hạt ấy nè miền cao tôi có trâu chúng bò nó nông cao thì nia thả luôn chạ đại luôn ăn ở nhà ở đầm nà ca nè lật lật phớt đại miền quân phía miền sạt thập hiệp chẳng tới ban chỉ có xuống ban cắt khom điệp chòm cầm chìm nén thời ca sạc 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 siêu pì bị chạy bị chia đại chấm nuốt bị chạy bị chia bờ ran đại dương miền nắng nằm bay cài lạp đồ បច្ចេកវិទ្យាថ្មីហ្នឹងឲ្យអាចផលិតបានមានគុណភាពខ្ពស់ទៀតនេះក្នុងបណ្ឌិតកម្មបាញ់មិញក៏លើកឡើងដែរថាសារធាតុដែលអាចយកមកផលិតជាតិបូរ៉ាហ្នឹងប្រទេសគេបានរកឃើញហើយយើងអនុវត្តហើយហេតុអ្វីបានជាយើងមិនអាចតេតងសូមបច្ចេកវិទ្យាវិជានេះពីគេមកអញ្ចឹងយើងមិនអាចសុំគេបានព្រោះវាជាកិច្ចការប្រតិកម្មកិច្ចការធ្វើការរុស្ស៊ីហើយដែលគេមានបច្ចេកវិទ្យាដែលគេបាន ធ្វើជារបាយការណ៍សម្រាប់ផ្សព្វផ្សាយជាសាធារណៈហ្នឹងគឺមានជាគោលគោលគ្រឹះដែលយើងពុំអាចយកអនុវត្តផ្ទាល់តែម្ដងបានទេចា៎បើសិនបើយើងចង់ចម្លងបច្ចេកវិទ្យាហ្នឹងមកចូលក្នុងស្រុកយើងមានមធ្យោបាយមួយគឺយើងត្រូវអញ្ជើញក្រុមហ៊ុនដែលគេផលិតនៅស្រុកគេហ្នឹងឲ្យគេមកវិនិយោគបង្កើតរោងចក្រផលិតកាទីនៅស្រុកយើងបានគេនាំមកទាំងបច្ចេកវិទ្យាហ្នឹងមកផលិតហើយយើងបានរៀបចំការសិក្សាស្រាវជ្រាវនៅក្នុងខែ11ខែ12ឆ្នាំ2016នេះរួចហើយក្រុមជំនាញយើងបានរកឃើញនៅបច្ចេកវិទ្យាថ្មីសម្រាប់នេះហ្នឹងហើយនៅសល់តែយើងអញ្ជើញអ្នកសិប្បកម្មទាំងអស់ហ្នឹងមកធ្វើការបណ្ដុះបណ្ដាលហើយឲ្យគាត់យកបច្ចេកវិទ្យាហ្នឹងទៅអនុវត្តប៉ុណ្ណឹងឯងដូច្នេះនៅក្នុងពេលឆាប់ៗនេះអនុវត្តហើយចាដូចឯកឯកដំជ្រាបហើយថាប្រទេសកម្ពុជាយើងសព្វថ្ងៃនេះសេដ្ឋកិច្ចក៏មានការលូតលាស់គួរឲ្យកត់សម្គាល់ដែរដូច្នេះបើតាម របស់ឯកឯកដំថាដល់ពេលវេលាដែលរដ្ឋាភិបាលគួរតែចំណាយធនធាននដើម្បីផ្ដោតទៅលើសុខភាពអាហារជាចម្បងហើយនៅយើងបាទដល់ពេលវេលានេះមិនមែនដល់ពេលវេលាតែរដ្ឋាភិបាលទេដល់ពេលវេលាដែលយើងទាំងអស់គ្នាទាំងប្រជាជនទាំងអ្នកដែលធ្វើការផលិតហ្នឹងហើយនិងទាំងរដ្ឋាភិបាលយើងដែលត្រូវគិតគូរជាពិសេសទៅលើបញ្ហាស្ពាន់សុខភាពម្ហូបអាហារនេះពីព្រោះទីមួយ ជាភាពសេដ្ឋកិច្ចសង្គមយើងឡើងដល់កម្រិតមួយដែលប្រជាជនយើងចាប់ដើមគិតគូរពីបញ្ហាសុខភាពនេះជាចម្បងហើយចា៎បាទអញ្ចឹងយើងងាកពីការប្រើប្រាស់ផលិតផលដែលមានតម្លៃថោកតែប្រមុខមកការប្រើប្រាស់ផលិតផលដែលមានតម្លៃថោកហើយមានគុណភាពទៀតអញ្ចឹងយើងបានឈានដល់កម្រិតហ្នឹងហើយទី2យើងកំពុងតែប្រឈមនឹងការប្រកួតប្រជែងជាមួយនឹងប្រទេសជិតខាងនៅក្នុងអាស៊ានដែល ពេលដែលយើងបើកទីផ្សាររបស់យើងចំហអញ្ចឹងទៅគេសម្រុបនាំផលិតផលគេចូលមកយើងដែរអញ្ចឹងទៅការប្រកួតប្រជែងនេះនឹងឈានទៅដល់ការប្រកួតប្រជែងធំទៅលើបញ្ហាសុខភាពគុណភាពផលិតផលនេះដែរចា៎ហើយទី3វាជាឱកាសរបស់កម្ពុជាយើងដែរដែលរដ្ឋាភិបាលបានកិត្តខំនៅក្នុងការធ្វើសមាហរណកម្មសេដ្ឋកិច្ចខ្លួននៅក្នុងតំបន់ធ្វើពាណិជ្ជកម្មសេរីចុះកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីមួយប្រទេសនានា លោកដល់យើងអាចចូលជាសមាជិកអង្គការពាណិជ្ចកម្មពិភពលោកនេះក្នុងគោលបំណងតែមួយគត់គឺបង្កើតទីផ្សារសម្រាប់ផលិតផលកម្ពុជានឹងឲ្យកាន់តែធំចា៎ហើយដើម្បីឲ្យយើងចូលទៅយកទីផ្សារនោះបានតោះឲ្យយើងមានគុណភាពខ្ពស់ដែរបានអាចនាំចេញទៅទាំងបានអញ្ចឹងជាឱកាសសម្រាប់ឧស្សាហកម្មកម្ពុជាសម្រាប់ផលិតករកម្ពុជានឹងក្នុងការពង្រីកទីផ្សាររបស់ខ្លួនឯងទៅក្រៅប្រទេសថែមទៀតដែរអញ្ចឹងជាពេលវេលាដែល ទាំងអស់គ្នាត្រូវគិតទាំងអស់គ្នាដើម្បីផលប្រយោជន៍របស់សេដ្ឋកិច្ចជាតិយើងដើម្បីសុខុមាលភាពរបស់ប្រជាជនយើងដើម្បីផលប្រយោជន៍គ្រួសារយើងចា៎ចាសសូមតែម្ដងគុណចំពោះប្រសាសន៍បក